ចានិងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាថ្ងៃនេះដែរនិងខ្ញុំមានព័ត៌មានដ៏គួរឲ្យភ័យផ្អើលមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងក្រោយពីសុំទោសអ្នកមានគុណថាកូនគ្មានខាន់ស្លាជូនដូចគេពេលនេះប៉ូពីទំលាយរូបថត Pre-wedding ត្រៀមនឹងចូលរោងការជាមួយនឹងប្តីក្មេងបច្ចុប្បន្នមួយធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍យ៉ាងខ្លាំងពេលដែលឃើញរូបថត Pre-wedding ជាច្រើនសន្លឹករបស់កញ្ញាលៀងសុធាហៅប៉ូពីជាមួយនឹងស្វាមីត្រូវបានគេចែករំលែកពេញបណ្ដាញសង្គមមូលហេតុដែលទស្សនិកជនភ្ញាក់ផ្អើលខុសពីធម្មតាគឺបន្ទាប់ពីតារារូបនេះធ្លាប់បង្ហោះសារសុំទោសអ្នកមានគុណពីរឿងដែលគ្មានខាន់ស្លាជូនឪពុកម្ដាយដូចជាកូនប្រុសស្រីគេដទៃចាប៉ុន្តែថ្មីៗនេះស្រាប់តែចាំមកបញ្ញាអារម្មណ៍អ្នកគ្រប់គ្រងជាមួយនឹងរូបថត Pre-wedding ព្រមទាំងថានឹងមានដំណឹងល្អឆាប់ៗនេះចាពលគឺចិត្តចូលរោងការជាមួយនឹងប្តីក្មេងតែម្ដងជាការកត់សម្គាល់តារាស្រីកញ្ញាប៉ូពីមួយរយៈពេលចុងក្រោយនេះគឺនាងមានទីផ្សារសិល្បៈមមាញឹកយ៉ាងខ្លាំងក្រៅពីធ្វើជាតារាសម្ដែងនិងជាពិធីការិនីនៅក្នុងកម្មវិធីសិល្បៈនានានាងក៏ត្រូវប៉ាន់ខាងថតសម្អាងការផងដែរការមមាញឹកនេះគឺធ្វើឲ្យប៉ូពីរកចំណូលបានកាន់តែច្រើនព្រោះគួបផ្សំនឹងសមត្ថភាពព្រមទាំងរូបសម្រស់របស់នាងគឺស្អាតមិនចាញ់តារាផ្សេងៗទៀតនោះទេយ៉ាងណាមិញការទំលាយរូប Pre-wedding ជាមួយនឹងស្វាមីចារួមរស់ក្រោមដំបូលជាមួយគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយនេះគឺហាក់ធ្វើឲ្យទស្សនិកជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះមនឹកស្មានថាប៉ូពីនឹងចូលរោងការជាមួយនឹងប្តីនៅក្នុងពេលឆាប់ៗនេះដោយសារតែទស្សនិកជនភ្ញាក់ច្រើនគិតថានាងមិនរៀបការតាមប្រពៃណីនោះទេដោយហេតុបានជារស់នៅជាមួយនឹងប្តីប្រពន្ធច្រើនឆ្នាំមកហើយនិងមួយវិញទៀតគឺផ្អែកទៅលើចាសាដែលនាងថាគ្មានផ្កាស្លាជូនអ្នកមានគុណនេះតែម្ដងចាបើតាម Facebook របស់ប៉ូពីផ្ទាល់បានសរសេរសារភ្ជាប់យ៉ាងដូចនេះថាបាទទោះបីជាពេលនេះខ្ញុំគ្រាន់តែថត spot ឲ្យសំអាងការមិនមែនជា pre wedding ក៏ដោយប៉ុន្តែមិនយូរទេខ្ញុំនឹងគាត់ប្រកាសជាមានដំណឹងល្អជាមួយគ្នានៅក្នុងពេលឆាប់ៗនេះប៉ុន្តែខ្ញុំសូមលាក់សិនព្រោះចង់ឲ្យពុកម៉ែបងប្អូនមានការភ្ញាក់ផ្អើលនៅពេលក្រោយទៀតជាមួយគ្នានឹងការបង្ហាញសារខាងលើក៏មានទស្សនិកជនជាច្រើនបានសម្ដែងនៅអារម្មណ៍សប្បាយរីករាយចំនួនប៉ូពីនិងជូនពរឲ្យមានការរៀបការតាមប្រពៃណីខ្មែរឆាប់ៗព្រមទាំងមានសុភមង្គលជាមួយនឹងប្តីទៀតផងជាមួយវិញទៀតចំណងស្នេហ៍របស់ប៉ូពីជាមួយនឹងកំឡោះសង្ហាប៊ីលីប៊ីលីក៏ត្រូវបានគេដឹងថាបានចាប់ផ្ដើមឡើងកាលពីថ្ងៃទី26ខែឧសភាឆ្នាំ2018នៅពេលដែលអ្នកទាំងពីរទៅចូលរួមបុណ្យបច្ច័យ4ចាររបស់អ្នកម្ដាយលោកអិនសធាចាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងតារាសម្ដែងភេទទី3គឺកញ្ញាប៉ូពីចាហើយថ្មីៗនេះគឺកញ្ញានិងគូស្នេហ៍ចាបានត្រូវប៉ាន់ខាងថតសម្អាងការចាហើយនៅក្នុងនោះប៉ូពីក៏បានទំលាយថាមិនយូរទេចានាងនិងគូស្នេហ៍របស់នាងនឹងចាចូលរោងការនៅក្នុងពេលឆាប់ៗខាងមុខនេះហើយចានេះគឺជាដំណឹងមួយដែលគួរឲ្យភ្ញាក់ផ្អើលខ្លាំងមែនទែនចំពោះតារាសម្ដែងភេទទី3ដែលមានសម្រស់លេចធ្លោជាទីបំផុតចាគឺកញ្ញាប៉ូពីច
ចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏ដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មាននេះចា៎ហើយនាងខ្ញុំសូមបង្រៀនអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងអ្នកនាងសំសូលីកាវាយប្រហារលោកតិតថាវរិតស្របពេលដែលចំណងស្នេហាអ្នកនាងសំសូលីកានិងលោកអេងរិទ្ធីកំពុងតែផ្អែមល្ហែមនិងស្អិតរមួតដោយស្គាល់តាំងម៉ែនោះស្រាប់តែថ្មីថ្មីនេះមានការភ័យផ្អើលនៅក្នុងចង្កោមអ្នកសិល្បៈនិងមហាជនជាខ្លាំងនៅពេលដែលអ្នកនាងសំសូលីកាបញ្ចេញសារឈឺចាប់នាពេលកន្លងមកដោយសារតែបុរសម្នាក់ចាហើយធ្វើត្បិតតែនាងមិននិយាយចំឈ្មោះបុរសនោះក្តីប៉ុន្តែអ្នកសិល្បៈជាច្រើនបានយល់ថាអ្នកនាងសំសូលីកាឌៀមដាមនឹងវាយប្រហារលើអតីតសង្សារគឺលោកតិតថាវរិតតែម្ដងដែលពេលនេះជាការបង្ហាញនៅបេះដូងនាងថានាងឈឺណែនពេញអោរ៉ាមិនអាចលាក់បាំងតទៅទៀតហើយនេះគឺត្រូវតែនិយាយដើម្បីឲ្យនាងបានធូរទ្រង់និងឲ្យអតីតប្រុសស្នេហ៍បានភ្ញាក់ខ្លួនអ្នកនាងសំសូលីកាបានថ្លែងសារយ៉ាងដូចនេះថាមកដល់នឹងពេលនេះពួកយើងមិនយកខួរក្បាលទៅគិតទៅខ្វល់ឬក៏ខ្លាចចិត្តអ្នកណាម្នាក់ឡើយព្រោះពួកខ្ញុំបានស្គាល់ color ច្បាស់ហើយចេះស្គាល់សន្តានអ្នកស្គាល់ចរិតញុះញង់អ្នកដោយស្វាស៊ីបាយលៀបមាត់ប្រពែងចឹងដែរខ្ញុំមិនចំណាយពេលវេលាដ៏មានតម្លៃរបស់ខ្ញុំទៅមនុស្សដូចអ្នកឯងទៀតទេអ្នកអាចទៅនិយាយអាក្រក់ពីពួកខ្ញុំប៉ុន្តែអ្នកភ្លេចថាអ្នកកាន់តែនិយាយអ្នកកាន់តែបង្ហាញពីភាពអាក្រក់របស់ខ្លួនអ្នកទៅវិញទេខ្ញុំសូមជម្រាបខ្ញុំស្គាល់អ្នកខ្ញុំបានចាត់ទុកថាជាការត្រូវបណ្ដោះសាព្រះទៅចោះឥឡូវឆ្លងផុតខ្ញុំសូមស្មាលាហើយមិនមែនមនុស្សដែលព្យាយាមចាក់ចេញទៅឆ្ងាយពីអ្នកគឺសុទ្ធសឹងតែអាក្រក់នោះទេគឺមកពីអ្នកវាគ្មានអ្វីដែលល្អអសមត្ថភាពអន្តរកសាងកម្មជាអកុសលជាបន្តបន្ទាប់នៅក្បែរអ្នកគឺមានតែរឿងឈឺក្បាលទើសគេរហូតល្អតែម្នាក់ឯងធ្វើដូចគេគ្រប់គ្នាអត់ដែលស្គាល់ថាចរិតមយាតអ្នកយ៉ាងម៉េចអញ្ចឹងទៅនិយាយបោកក្មេងៗទៅមនុស្សចំនួនពួកខ្ញុំនេះស្គាល់ឮអស់ហើយចង់សើចទៅវិញទេល្មមភ្ញាក់ខ្លួនហើយកែអាចរិតល្អតែពូជឯងនឹងទៅចំណាស់នេះហើយរកសេចក្តីសុខសុភមង្គលប៉ិតមិនទាន់បានផងអាត្មានិយមណាស់នៅមិនដឹងខ្លួនទៀតលោកចាចំពោះនឹងការថ្លែងសារដ៏គួរឲ្យភ្ញាក់ផ្អើលទៅលើបរិសម្នាក់យ៉ាងចាស់ដៃរបស់អ្នកនាងសឹមសូលីកានេះគឺមានអ្នកចូលទៅសួរនាំនាងជាច្រើនថាតើបរិសម្នាក់នោះគឺជាលោកតិតថាវរិតឬក៏នរណាចាប៉ុន្តែអ្នកនាងសឹមសូលីកាមិនព្រមបញ្ជាក់ឡើយខណៈដែលលោកអេងរិទ្ធីដែលជាសង្សារថ្មីរបស់អ្នកនាងក៏បានគ្រប់គ្រងនិងចែកចាយសាររបស់អ្នកនាងសឹមសូលីកាផងដែរចា៎អ្នកយកព័ត៌មានយើងធ្លាប់ទូរស័ព្ទទៅសួរលោកតិតថាវរិតរឿងស្នេហាដ៏ចម្រូងចម្រាសរបស់អតីតអគ្គនាយករងស្ថានីយ៍ទូរទស្សន៍បាយ័នរូបនេះប៉ុន្តែត្រូវបានលោកនិយាយខ្លីថាលោកកំពុងតែជាប់ប្រជុំទើបមិនអាចនិយាយបំភ្លឺបានឡើយចាប៉ុន្តែគេក៏សម្គាល់ថាអំឡុងពេលដែលអ្នកនាងសឹមសូលីកាកំពុងតែស្រឡាញ់គ្នាខ្លាំងជាមួយនឹងលោកអេងរិទ្ធីដែលជាអ្នកសិល្បៈចាដែលអ្នកសិល្បៈមួយចំនួននិយាយថាសូលីកាគឺចង់បញ្ឈឺលោកថៅរិទ្ធនេះចាព្រោះលោកថៅរិទ្ធចាក៏បានលេងមួយក្បាច់តបទៅសូលីកាវិញដែរតាមរយៈការងាកទៅភ្ជាប់ស្នេហ៍ជាមួយនឹងស្រីក្មេងគឺកញ្ញានៅសូនីតា
ដែលមានព័ត៌មានថាពួកគេគឺបានទិញវិឡាត្រនំស្នែនៅបូរីប៉េងហួតបឹងស្នោក្បែរវិឡារបស់សឹមសូលីកានិងលោកអេងរិទ្ធីទៀតផងជាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងពិធីការនីដ៏មានប្រជាប្រិយភាពរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នគឺអ្នកនាងសឹមសូលីកាចាកាលពីពេលថ្មីថ្មីនេះគឺអ្នកនាងហាក់បញ្ចេញនៅសារដ៏ឈឺចាប់មួយចាចង់សម្ដៅទៅកាន់បុរសម្នាក់ចាប៉ុន្តែយើងមិនដឹងថាបុរសនោះគឺជានរណានោះទេប៉ុន្តែមហាជនក៏ដូចជាចាអ្នកសិល្បៈជាច្រើនចាបាននិយាយថាអ្នកនាងសឹមសូលីកាគឺចាប់បានសរសេរសារវាយប្រហារទៅលើអតីតសង្សាររបស់នាងគឺលោកទឹកថាវរិទ្ធដែលជាចាក់អគ្គនាយករងរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នផងដែរចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏ដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នាងខ្ញុំសូមអរគុណរកការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នាងខ្ញុំចា៎ហើយនាងខ្ញុំសូមបង្វែររំពុកមកបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងឆ្នាំ2018លោកឈឹមសក្តាឡើងរិស័យខ្លាំងក្តោបក្តាប់បានឱកាសធំធំចាសដោយដែលប្រិមិត្តបានស្គាល់រួចមកហើយពីតារាសម្ដែងលោកឈឹមសក្តាដែលជាតារាប្រុសមួយរូបដែលទទួលបានការចាប់អារម្មណ៍ពីសំណាក់យុវវ័យទៅលើការសម្ដែងនិងរូបសម្រស់ដ៏ស្រស់សង្ហារបស់លោកចាសនៅក្នុងនោះគេសង្កេតឃើញថានៅពេលបច្ចុប្បន្ននេះដែរតារារូបនេះគឺហាក់ដូចជាមានរិស័យឡើងខ្ពស់ដោយលោកគឺហាក់ដូចជាបានក្តោបក្តាប់ឱកាសធំធំដូចជាការថត spot ចាថតខ្សែភាពយន្តរឿងភាគខ្មែរធ្វើជាពិធីករថតសម្អាងការនិងថតវីដេអូចម្រៀងតាមផលិតកម្មនានាជាពិសេសរឿងភាគខ្មែរចាដែលមានចំណងជើងថាចៅពស់កេងកងក៏រូបលោកបានធ្វើជាតួឯកនៅក្នុងរឿងនេះផងដែរជាយ៉ាងណាមិញជីវិតរបស់លោកឈឹមសក្តាក៏បានធ្វើឲ្យ fan ចាប់អារម្មណ៍និងសរសើរថាពិតជាមានសំណាងបានក្លាយទៅជាតារាដែលមានការងារច្រើនខ្លាំងនៅក្នុងពិភពសិល្បៈព្រោះថាកាលពីប្រហែលឆ្នាំមុនរូបលោកគឺមិនសូវល្បីល្បាញខ្លាំងដូចជាពេលសព្វថ្ងៃនេះទេចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាប់ព័ត៌មានមួយនេះគឺតាក់ទងទៅនឹងចាក់គូស្នេហ៍របស់អ្នកនាងពេជ្រសុភាគឺលោកឈឹមសក្តាត្រូវបានគេកោតសម្គាល់ឃើញថាមួយរយៈពេលចុងក្រោយនេះគឺលោកគឺហាក់មានយកខ្លាំងនៅក្នុងវិស័យសិល្បៈចានៅក្នុងនោះលោកក្តោបបានតំណែងធំធំជាច្រើនចាដូចជាការថត spot ពាណិជ្ជកម្មធំធំថតរឿងភាគចាបុរាណល្បីល្បីក៏ដូចជាថតសម្អាងការចាគឺលោកសឹងតែរកពេលសម្រាប់គ្មានទៅហើយចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏ដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មាននេះចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសផងចា៎ប្រសិនបើនេះខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយចា៎មានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា